ស្ដីលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្លាប់ការផ្សាយរបស់វិទ្យុបរិញ្ញត្រជាតិ RFI នៅពេលនេះមកមួយរសៀលកម្មវិធីព័ត៌មានដែលរឹកមូនីកាលោកកឹមសុខាបោះពាក្យឲ្យគណៈបកនយោបាយប្រកួតប្រជែងគ្នាលើគោលនយោបាយជៀសវាងការប្រាព្រឹត្តអសុរោះ លោកហ៊ុនសែនជួបបេក្ខភាពក្រុមប្រឹក្សាគុំសង្កាត់នៅភ្នំពេញបន្ទាប់ពីភ្នំពេញថយចុះការគ្រប់គ្រងនៅក្នុងការបោះឆ្នោតជាតិឆ្នាំ2013កម្ពុជាទទួលអំណាចឧបករណ៍សង្គ្រាមជាបន្តបន្ទាប់ដើម្បីរក្សាសន្តិភាពជាតិហុងកុងរៀបចំការបោះឆ្នោតជ្រើសប្រមុខដឹកនាំថ្មីលោកហ្វ្រង់ស័រហូឡង់បានលើកឡើងថាមានតែការចូលរួមរួមកម្លាំងតែមួយទេទើបអឺរ៉ុបខ្លាំងដើម្បីប្រឈមទប់នឹងបញ្ហានៅក្នុងលោក ប្រមុខរដ្ឋាភិបាលលោកនាយរដ្ឋមន្ត្រីហ៊ុនសែននឹងជាប្រធានគណៈបកប្រជាជនកម្ពុជានាព្រឹកថ្ងៃអាទិត្យនេះបានជួបសំណេះសំណាលជាមួយនឹងបេក្ខភាពក្រុមប្រឹក្សាគុំសង្កាត់របស់ខ្លួននៅទូទាំងរាជធានីភ្នំពេញនាមជ្ឈមណ្ឌលកោះពេជ្រជាជំនួបធ្វើឡើងមុនពេល2ខែនៃការបោះឆ្នោតក្រុមប្រឹក្សាគុំសង្កាត់ដែលនឹងចូលមកដល់នៅថ្ងៃទី4ខែមិថុនាខាងមុខតែចំពោះអ្នកខ្លាំមើលការអភិវឌ្ឍសង្គមមើលឃើញថាជំ
ដែលមានការថយចុះនៅក្នុងការបោះឆ្នោតជាតិឆ្នាំ 2013ដែលអ្នកវិភាគចាត់ទុកថាអាចបណ្ដាលមកពីឥរិយាបថមន្ត្រីថ្នាក់ក្រោមយើងស្ដាប់អេងគឹមហុង លោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាអះអាងថាជំនួបរវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងសមាជិកក្រុមប្រឹក្សាឃុំសង្កាត់គឺជាជំនួបធម្មតាមួយដើម្បីលើកទឹកចិត្តដល់បេក្ខជនដែលឈរឈ្មោះជាសមាជិកក្រុមប្រឹក្សាឃុំសង្កាត់របស់គណៈបកប្រជាជនកម្ពុជាឲ្យខិតខំបំពេញការងារក្នុងនោះក៏មានដែរការប្រកាសត្រៀមខ្លួនសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់លោកសុកអេសានបានថ្លែងការពៀតថាជំនួប
ពីមុនទេបើតាមលោកសុកអេសានបេក្ខភាពក្រុមប្រឹក្សាឃុំសង្កាត់របស់គណៈបកប្រជាជនកម្ពុជាមានចំនួនជិត 60,000នាក់នៅក្នុងក្របខណ្ឌទូទាំងប្រទេសសូមបញ្ជាក់ថារាជធានីភ្នំពេញបាននាំឲ្យសម្លេងឆ្នោតគណៈបកប្រជាជនកម្ពុជាធ្លាក់ចុះក្នុងការបោះឆ្នោតជាតិឆ្នាំ2008រហូតដល់ចាញ់គណៈបកសង្គ្រោះជាតិចំនួន2កៅអីខណៈដែលគណៈបកប្រឆាំងទទួលបាន7កៅអីហើយគណៈបកកណ្ដាលអំណាចបានត្រឹម5កៅអីការធ្លាក់ចុះនេះត្រូវបានអ
ពីបណ្ដាមកពីការមិនចឹកចិត្តទុកដាក់ស្ដាប់យោបល់របស់ថ្នាក់ក្រោមជាតិពីសំណាក់ថ្នាក់ជាតិទៅវិញទេទើបនាំឲ្យគណៈបកប្រជាជនកម្ពុជាធ្លាក់ចុះនៅការគ្រប់គ្រងលោកសុនជ័យបន្ថែមថាវានឹងមានរូបភាពជាច្រើនទៀតដែលនាំឲ្យគណៈបកកណ្ដាលថយចុះនៅការគ្រប់គ្រងរួមមានការគ្រប់គ្រងធនធានធម្មជាតិមិនបានត្រឹមត្រូវចន្លោះប្រហោងនៅក្នុងការផ្ដល់សេវាសាធារណៈរួមមានវិស័យសុខាភិបាលនិងការអប់រំជាដើម ចំណែកលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិនៅថ្ងៃទី20ខែមិនិនានេះបានបោះពាក្យឲ្យគណៈបកនយោបាយទាំងអស់ធ្វើការប្រគល់ប្រជែងគ្នាលើគោលនយោបាយនៃគណៈបករៀងៗខ្លួនបើតាមប្រធានគណៈបកប្រឆាំងថ្មីរូបនេះការប្រគល់ប្រជែងលើគោលនយោបាយនៃគណៈបកនីមួយៗគឺដើម្បីជៀសវាងការវាយប្រហារគ្នាដោយពាក្យសម្ដីអសុរោះហើយអ្វីៗគឺទុកឲ្យប្រជាពលរដ្ឋជាអ្នកសម្រេចវ៉ាសនប់អរីកា ขณะได้จุดตนิกาโฆษณาบัญชีนอกรมปรึกษาคุ้มสังกัดในซอลมันดอลปีแค่ตีพองประเทศคณะปะประชังลูกกัมสุขาบานนายน้อมจะดอลสมาชิกระบอกลูกเอาชีเฟียงกาปราปราเปียเปิดอสูรูเดียวทำไมหรือกาวิประหาคณีได้บังกออเมียนกาชื่อจาประเวียนคณีหนึ่งคณีจุมนุตัยกาประกุประเจงคณีใบประตูสลายใบนี้ประเทศคณะปะประชังลูกกัมสุขาบานอัมพิวนิวเอาคณะปะนโยบายอย่างอ้อเทวกาประกุประเจงคณีตายลือก้นโยบายในคณะปะเรียนคลุน
ការលើកឡើងរបស់លោកកឹមសុខាបានធ្វើឡើងទំនងជាសម្ដៅទៅដល់ការចាប់ខ្លួនការចោទប្រកាន់ទៅលើសកម្មជនគណៈបកប្រឆាំងពីសំណាក់រដ្ឋាភិបាលកម្ពុជានាពេលកន្លងមកលោកសុកអេសាននិងនាំពាក្យគណៈបកប្រជាជនកម្ពុជាបានស្វាគមន៍ចំពោះការលើកឡើងរបស់លោកកឹមសុខាប៉ុន្តែលោកបានរសាស្រិតក្នុងការទៀនទាឲ្យគណៈបកប្រឆាំងលោកចោទពាក្យស្លោកលោកមីខុមបំរើបដាក់មីខុមបំរើរាបើតាមលោកសុកអេសានពាក្យស្លោកនេះនឹងបង្កឲ្យមានការប៉ះពាល់
ដែលមានគោលបំណងដើម្បីបង្កើនការគាំទ្រដល់ប្រជាជនកម្ពុជាដែលកំពុងកាន់អំណាចក៏បានដាក់ចេញនូវគោលនយោបាយសំខាន់សំខាន់សម្រាប់អភិវឌ្ឍឃុំសង្កាត់ឆ្នាំ2017ដល់ឆ្នាំ2023ចំនួន13ចំណុចនៅក្រោមពាក្យស្លោកចំនួន38បើតាមលោកសុកអេសានគោលនយោបាយរបស់គណៈបកប្រជាជនកម្ពុជានឹងទទួលបានការគាំទ្រច្រើនពីប្រជាពលរដ្ឋដែលជាម្ចាស់ឆ្នោត បើតាមលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិការប្រគល់ប្រជែងគ្នាឬគោលនយោបាយនៃគណៈបក្សរៀងៗខ្លួនគឺដើម្បីបានផលប្រយោជន៍ទៅដល់ប្រជាពលរដ្ឋនិងប្រទេសជាតិយើងមិនត្រូវប្រគល់ប្រជែងគ្នាលើពាក្យសម្ដីអសុរោះដែលថ្មវិប្រហារឬធ្វើទុកបុកម្នេញបង្កការឈឺចាប់ឲ្យគ្នាទៀតនោះឡើយហើយអ្វីៗគ្រប់យ៉ាងគឺទុកជូនប្រជាពលរដ្ឋខ្មែរដែលជាម្ចាស់ឆ្នោតគឺជាអ្នកសម្រេចនេះបើតាមការថ្លែងរបស់លោកកឹមសុខ
ដែលបានចាប់ផ្ដើមធ្វើការនៅថ្ងៃទី26ខែមីនានេះសូមបញ្ជាក់ថាយុទ្ធនាការនៃការឃោសនាបោះឆ្នោតគ្រប់ប្រសាឃុំសង្កាត់អាណត្តិទី4នឹងធ្វើឡើងចាប់ពីថ្ងៃទី20ឧសភាដល់ថ្ងៃទី2ខែមិថុនាខាងមុខខណៈដែលការបោះឆ្នោតនឹងត្រូវធ្វើឡើងនៅថ្ងៃអាទិត្យទី4មិថុនាឆ្នាំ2017នេះ លោកកៅរ៉េមីប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជានឹងធ្វើសន្និសីទកាសែតមួយស្ដីអំពីសិទ្ធិមនុស្សនាប្រតិភ្នៃទី28ខែមីនាឆ្នាំនេះនៅឯទីស្នាក់ការគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជានេះមិនតាមស្គីជូនដំណឹងរបស់គណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជា នៅក្នុងសប្តាហ៍នេះកូរ៉េខាងត្បូងបានឲ្យរថយន្តយោធានិងគ្រឿងចក្រវិស្វកម្មចំនួន222គ្រឿងមកឲ្យក្រសួងការពារជាតិកម្ពុជាហើយនៅខែកក្កដាខាងមុខនេះក្រសួងការពារជាតិកូរ៉េខាងត្បូងក៏គ្រោងនឹងធ្វើអំណោយឧបករណ៍សង្គ្រាមបន្ថែមទៀតឲ្យមកកាន់កម្ពុជាទន្ទឹមនឹងនេះលោកទីបាញ់រដ្ឋមន្ត្រីការពារជាតិបញ្ជាក់ថា ឧបករណ៍ទាំងនេះគឺដើម្បីថែរក្សាសន្តិសុខសណ្ដាប់ធ្នាប់របស់ប្រទេសជាតិហើយនៅដំរីកាទឹកថ្ងៃទី22មីនាកន្លងទៅនេះលោកកាំងប៊ុងជូអនុរដ្ឋមន្ត្រីការពារជាតិកូរ៉េខាងត្បូងបានប្រគល់អំណោយរថយន្ត220គ្រឿងនិងគ្រឿងចក្រវិស្វកម្មចំនួន14គ្រឿងដល់លោកទីបាញ់រដ្ឋមន្ត្រីការពារជាតិកម្ពុជារថយន្តសរុប228គ្រឿងនេះគឺជាអំណោយលើកទី3ហើយនិងដែលធ្វើឡើងនៅវិទ្យាស្ថានបច្ចេកទេសយោធានៅក្នុងទីរួមខេត្តកំ
ដែលរួមមានរថយន្ត135គ្រឿងនៅក្នុងនោះមានរថយន្ត136គ្រឿងនិងនាវាល្បាត2គ្រឿងជាដើម ក្រៅពីអគុណកូរ៉េខាងត្បូងរដ្ឋមន្ត្រីក្រសួងការពារជាតិខ្មែរលោកទៀបាញ់បានគូបញ្ជាក់បន្ថែមថាលោកជឿជាក់ចំពោះសម្ភារៈទាំងនេះថានឹងត្រូវប្រើប្រាស់នៅក្នុងផ្លូវត្រូវដើម្បីបម្រើសង្គមធ្វើយ៉ាងណាមិនបំពានច្បាប់ហើយបញ្ហាសំខាន់ជាងគេបំផុតនោះគឺដើម្បីបង្កើនប្រសិទ្ធភាពនៅក្នុងវិស័យការពារជាតិរក្សាសន្តិភាពរបស់យើងជានិរន្តរ៍ គូរំលឹកជូនថាកូរ៉េបានឲ្យជំនួយយោធាលើកទី1នៅឆ្នាំ2010នៅរថយន្តពីរយហាសប្រាំពីរគ្រឿងនិងសម្ភារៈយោធាហើយនិងនាវាអំណោយលើកទី2គឺនៅឆ្នាំ2013ស្របពេលនឹងមានការបោះឆ្នោតជាតិគឺកូរ៉េផ្ដល់អំណោយមានរថយន្តជាង200គ្រឿងនិងគ្រឿងបម្លាស់ធនធ្ងន់ជាច្រើនផ្សេងទៀតត្រង់ចំណុចនេះអង្គភាពGlobal Post ធ្លាប់បានចេញសេចក្តីរាយការណ៍នៅក្នុងឆ្នាំ2014ដែលវាតម្លាយថា ស្ថានទូតកូរ៉េនៅស្រុកខ្មែរលាក់លៀមដើម្បីការពារផលប្រយោជន៍អាជីវកម្មរបស់កូរ៉េនៅក្នុងវិស័យកាត់ដេរការផ្តល់អំណោយជាឧបករណ៍យោធាបន្តបន្ទាប់នេះក៏ទំនងជាដើម្បីការពារទប់ទល់នឹងក្រុមបាតុកម្មផងដែរចំពោះការចាត់ការយ៉ាងដូចនេះត្រូវបានមន្ត្រីរដ្ឋាភិបាលខ្មែរនិងស្ថានទូតកូរ៉េច្រានចោលរួចមកហើយ
រដ្ឋាភិបាលជប៉ុនតាមរយៈស្ថានអគ្គរដ្ឋទូតជប៉ុនប្រចាំនៅកម្ពុជាបានចារទលិខាលើកិច្ចសន្យាផ្តល់ជំនួយចិត្ត3.33ម៉ឺនដុល្លារដល់កម្ពុជាសម្រាប់ការសាងសង់អគារសិក្សានៅតាមសាលាចំនួន4ស្ថិតនៅក្នុងខេត្តកំពង់ស្ពឺរតនគិរីនិងខេត្តកណ្ដាលពិធីចារទលិខាលើកិច្ចសន្យាផ្តល់ជំនួយនេះបានធ្វើឡើងកាលពីរសៀលថ្ងៃទី21ខែមីនាឆ្នាំ2017នៅឯស្ថានទូតជប៉ុនប្រចាំនៅកម្ពុជានេះបើយោងតាមការចុះផ្សាយរប
ដំរីប្រៃចំនួន11ក្បាលដែលបានធ្លាក់ចូលទៅក្នុងរណ្ដៅនៅអាស្រុកកែវសមាខេត្តមណ្ឌលគិរីនាថ្ងៃសៅរ៍ទី25ខែមីនាគឺត្រូវបានជួយសង្គ្រោះប្រកបដោយសុវត្ថិភាពហើយបរិបត្តិការជួយសង្គ្រោះគឺត្រូវចំណាយរយៈពេល ជាប្រធានបទមានអន្តរជាតិដែលនិយាយអំពីការបោះឆ្នោតនៅឯទីក្រុងហុងកុងនាប្រតិភ្នៃទី26ខែមីនានេះហុងកុងរៀបចំការបោះឆ្នោតជ្រើសប្រមុខដឹកនាំថ្មីប្រមុខរដ្ឋាភិបាលថ្មីរបស់ហុងកុងនិងមិនចេញមកពីការបោះឆ្នោតសកលរបស់ប្រជាជននោះទេប៉ុន្តែដោយទម្លាប់មុនអញ្ចឹងដែរគឺប្រមុខដឹកនាំហុងកុងនឹងត្រូវបោះឆ្នោតជ្រើសរើសដោយគណៈកម្មាធិការមួយដែលមានសមាជិក1249រូបនៅថ្ងៃសៅរ៍ នៅមួយថ្ងៃមុនគេរៀបចំការបោះឆ្នោតប្រជាជនហុងកុងដើម្បីប្រជាធិបតេយ្យបានដង្ហែក្បួនធ្វើបាតកម្មប្រឆាំងទីក្រុងបេកាំងដែលពួកគេចោទថាបានលុកដៃទៅក្នុងកិច្ចការបោះឆ្នោតហុងកុងដើម្បីប្រយោជន៍ខ្លួនយើងស្ដាប់ឈៀងបុប្ផាត្រូវប្រឆាំងដាច់ខាតបេក្ខជនដែលជ្រើសតាំងដល់ទីក្រុងបេកាំងយើងត្រូវតែជ្រើសរើសថ្នាក់ដឹកនាំរបស់យើងដោយខ្លួនយើងផ្ទាល់ នេះគឺជាពាក្យដែលគេឃើញសរសេរនៅលើបដារបស់បាតកោហុងកុងដែលដកស្រង់ដោយអ្នកកាសែតរបស់ទីភ្នាក់ងារព័ត៌មានបារាំង RFI នៅថ្ងៃម្សិលមិញសកម្មជនហើយនិងអ្នកគាំទ្ររាប់រយនាក់បានចុះថ្នល់ធ្វើបាតកម្មជាមួយនឹងឆាតពណ៌លឿងដែលជានិមិត្តរូបនៃចលនាទាមទារប្រជាធិបតេយ្យនៅហុងកុង បាតកម្មធ្វើឡើងនៅមួយថ្ងៃមុនដែលការិយាល័យបោះឆ្នោតបើកទ្វារនៅទីក្រុងហុងកុង ដោយសារតែបាតកោមានគម្រោងបន្តធ្វើបាតកម្មនៅថ្ងៃបោះឆ្នោតអាជ្ញាធរហុងកុងគ្រងនឹងពង្រាយប៉ូលីសប្រមាណ1800រយនាក់ដើម្បីធានាសន្តិសុខនៅហុងកុងចំនួនប៉ូលីសហុងកុងនៅតាមដងផ្លូវនេះនឹងមានច្រើនជាងអ្នកទៅបោះឆ្នោតនៅហុងកុងមានប្រជាជនសរុបជាង7លាននាក់ក៏ប៉ុន្តែមានមនុស្សប្រមាណតែជិត1200រយនាក់តែប៉ុណ្ណោះដែលមានសិទ្ធិទៅបោះឆ្នោតជ្រើសរើសប្រមុខរដ្ឋាភិបាលហុងកុងថ្មី អ្នកទៅបោះឆ្នោតទាំងនោះគឺជាសមាជិករបស់គណៈកម្មាធិការបោះឆ្នោតដែលពីភាគ3ហើយមាននាមនេការគ្រប់គ្រងក្រុងពេកាំងបេក្ខជន3រូបឈរឈ្មោះសម្រាប់ការបោះឆ្នោតជ្រើសរើសថ្នាក់ដឹកនាំហុងកុងក៏ប៉ុន្តែមានតែ2រូបប៉ុណ្ណោះដែលលេចធ្លោជាងគេទី1គឺលោកស្រីឡែមការីអតីតប្រធានលេខាឬក៏ជាមនុស្សសំខាន់ទី2របស់រដ្ឋាភិបាលចាស់ លោកសៃឡែមត្រូវបានប្រជាជនហុងកុងច្រើនមិនពេញចិត្តដោយសារតែចំហជិញមុខរបស់លោកស្រីគ្រប់គ្រងនយោបាយក្រុងបេកាំងគេជឿថាលោកស្រីឡែមនឹងអាចឈ្នះឆ្នោតលោកនេះពីព្រោះថារដ្ឋាភិបាលចិនបានដាក់សម្ពាធខ្លាំងទៅលើសមាជិកជាច្រើនអ្នកផ្សេងទៀតរបស់គណៈកម្មាធិការបោះឆ្នោតឲ្យបោះឆ្នោតគ្រប់គ្រងលោកស្រីចំណែកឯបេក្ខជនទី2គឺលោកចនសាំងដែលមិនសូវទទួលខ្លាំងណាស់ណាទៅរកចិនដីគោកនិងដែលបានទទួលសម្លេងគាំទ្រច្រើនពីប
ដែលបានបញ្ជាឲ្យគណៈកម្មាធិការបោះឆ្នោតសម្រាប់លោកចុនសាំងតែម្នាក់ឯងសូមបញ្ជាក់ថាដើម្បីអាចជាប់ឆ្នោតដឹកនាំទីក្រុងហុងកុងគេត្រូវការសម្លេងគ្រប់គ្រងយ៉ាងតិចបំផុតចំនួន 600,000សម្លេង យន្តហត្ថរងរបស់អាមេរិកបានសម្លាប់មេបញ្ជាការយោធាជាន់ខ្ពស់មួយរូបរបស់ក្រុមអាល់កៃដាឈ្មោះថាការីយ៉ាស៊ីនដែលជាអ្នកជាប់ពាក់ព័ន្ធនឹងការវាយប្រហារជាច្រើននៅក្នុងប្រទេសប៉ាគីស្ថានយោធាអាមេរិកបានបញ្ជាក់នៅថ្ងៃសៅរ៍ថាមេបញ្ជាការរូបនេះត្រូវបានសម្លាប់នៅក្នុងការវាយប្រហារមួយនាភាគខាងកើតប្រទេសអាហ្វហ្កានីស្ថានកាលពីថ្ងៃទី15ខែមិនិនាកន្លងទៅនេះ ចំនួនកម្ពុជារ៉ុបដើម្បីប្រគប់គម្រប់ 60 ឆ្នាំនៃសន្ធិសញ្ញាទីក្រុងរ៉ូមបានបិទបញ្ចប់ទៅនារសៀលថ្ងៃសៅរ៍ទី 23 ខែមីនានេះឱកាសនោះចំនួនកម្ពុជាបានចេញផ្សាយសេចក្តីថ្លែងការណ៍រួមមួយដែលអឺរ៉ុបបានបញ្ជាក់ជាថ្មីម្ដងទៀតពីការប្តេជ្ញាចិត្តកសាងអនាគតរួមគ្នាលោកប្រធាននាយកដ្ឋានបារាំងហ្វ្រង់ស័រហូឡង់បានថ្លែងថាមានតែការចូលរួមរួបរងកម្លាំងតែមួយទេទើបអឺរ៉ុបខ្លាំងដើម្បីប្រឈមទុកន
ា
Cette cérémonie, elle avait un sens particulier par rapport aux défis, aux menaces que nous avons devant nous. ពិធីប្រារព្ធខួប60ឆ្នាំនៃសន្ធិសញ្ញាទីក្រុងរ៉ូមពេលនេះមានបង្កប់ដោយអត្ថន័យពិសេសមួយធៀបនឹងបញ្ហាប្រឈមនឹងការគំរាមកំហែងមួយចំនួនដែលកំពុងស្ថិតនៅពីមុខយើងតើយើងខ្លាំងដោយសារតែយើងរួបរួមគ្នាជាក្រុមមួយជាកម្លាំងតែមួយឬមួយក៏យើងខ្លាំងដោយសារតែយើងបែកបាក់គ្នា ចំណ្លាយចំពោះសមរភូមិខាងលើត្រូវបានសម្លាយឡើងតាមរយៈការជួបជុំគ្នាពេលនេះដែលបញ្ជាក់ថាយើងនឹងខ្លាំងក្នុងពេលរួមកម្លាំងគ្នាដើម្បីប្រឈមទប់នឹងអំពើភេរវកម្មដើម្បីប្រឈមទប់ទល់នឹងចំនួនប្រដាប់អាវុធដែលកំពុងស្ថិតនៅជុំវិញខ្លួនយើងនឹងខ្លាំងក្នុងពេលរួមកម្លាំងគ្នាដើម្បីធ្វើយ៉ាងណាឲ្យភពផែនដីរបស់យើងអាចទទួលបានការការពារយើងនឹងខ្លាំងក្នុងពេលរួមកម្លាំងគ្នាដើម្បីប្រឆាំងទប់នឹងការវិលត្រឡប់របស់អាណ
ដែលបានបង្ហាញពីការប្តេជ្ញាចិត្តរបស់រដ្ឋាភិបាលចាស់ក្នុងការបំបីប្រឈមទុកនឹងគំនិតជានិយមនិងគំនិតជ្រុលយំថ្ងៃនេះពលរដ្ឋបារាំងត្រូវតែដឹងថាជាមួយអឺរ៉ុបពួកគេអាចនឹងរឹងមាំមានអនាគតល្អនិងទទួលបានការយកចិត្តទុកដាក់យ៉ាងខ្លាំងគឺនៅក្នុងន័យនេះហើយបានជាខ្ញុំចង់ឲ្យបារាំងចូលរួមគាំទ្រពេញទំហឹងលើសេចក្តីថ្លែងការណ៍នេះ ខ្ញុំចង់និយាយដល់ការបោះឆ្នោតនាពេលខាងមុខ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 ខ្ញុំចង់និយាយដល់
វិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកនាងជាទីគោរពជាបន្តទៅទៀតនេះលោកអ្នកបានស្ដាប់ដំបូងគឺជានីតិបច្ចុប្បន្នភាពពិភពលោកនៅក្នុងសប្ដាហ៍នេះដែលជាការសារព័ត៌មានអន្តរជាតិសំខាន់សំខាន់រៀបចំជូនដល់ស្រីសុភ័ក្របន្តមកគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរៀបចំជូនដល់សឿនភិរៈនៅថ្ងៃនេះភិរៈនឹងលើកឡើងអំពីអ្នកគាំទ្រត្រូវសម្លឹងមើលគោលនយោបាយបកប្រសើរជាងយកឈ្នះចាញ់លើលេខរៀងហើយចុងក្រោយគឺជានីតិប្រវត្តិសាស្ត្រពិភពលោករបស់សេនីណាដែលនិយាយអំពីកាលីឡេបិតានៃវិទ្យាសាស្ត្របច្ចុប្បន្នភាពពិភពលោកក្នុងសប្តាហ៍នេះតាមនៅទូទាំងពិភពលោកនៅក្នុងសប្តាហ៍នេះមានព្រឹត្តិការណ៍សំខាន់សំខាន់អ្វីខ្លះបានកើតមានឡើងយើងស្ដាប់ស្រីសុភ័ក្រកាលពីថ្ងៃអាទិត្យទី19មីនាសប្តាហ៍មុននគរបាលថៃបានអះអាងថាចាប់បានមនុស្សមួយក្រុមដែលប៉ុនប៉ងធ្វើឲ្យអន្តរជាតិនិងប៉ុនប៉ងលួចធ្វើឃាតថ្នាក់ដឹកនាំប្រទេសប៉ុនប៉ងលួចធ្វើឃាតនាយករដ្ឋមន្ត្រីប្រយុទ្ធចន្ទ-ឧចារួមទាំងឧបនាយករដ្ឋមន្ត្រីប្រវីតវង្សសុវណ្ណនគរបាលថៃបានបញ្ជាក់ថាមនុស្ស9នាក់លួចលាក់អាវុធជាតិផ្ទុះនិងក្របបែកជាច្រើនបើតាមសមត្ថកិច្ចក្រុមនេះស្ថិតនៅបណ្ដាញប្រឆាំងនឹងរបបយោធាហើយជាក្រុមរបស់ពួកអាវក្រហមលោកថាក់ស៊ីននៅថ្ងៃអាទិត្យសប្តាហ៍មុនមុនពេលលោករដ្ឋមន្ត្រីការបរទេសអាមេរិកចូលជួបលោកស៊ីជីនពីងប្រធានាធិបតីចិនក៏ស្រាប់តែកូរ៉េខាងជើងបានប្រកាសថាខ្លួនទើបតែបានធ្វើការសាកល្បងម៉ាស៊ីនបាញ់បង្ហោះទៅកាន់ទីអវកាសបានយ៉ាងជោគជ័យការប្រកាសរបស់កូរ៉េខាងជើងត្រូវបានគេយល់ថាជាសកម្មភាពអួតសម្ញែងយ៉ាងស្រស់ស្រស់ដើម្បីផ្ញើសារទៅកាន់ថ្នាក់ដឹកនាំអាមេរិកនិងចិនដែលកំពុងជួបពិភាក្សារកវិធីបង្ក្រាបរបបផ្ដាច់ការកុម្មុយនីសមួយនេះ
នៅហ្វីលីពីនមិនអាចឬក៏មិនចង់បុរសខ្លាំងហ្វីលីពីនដោយដែលទេបានអះអាងការពីខែអាទិត្យទី15មិនិនាថាហ្វីលីពីនគ្មានលទ្ធភាពអ្វីនឹងអាចហាមឃាត់ចិនមិនឲ្យសាងសង់ស្ថានីយ៍នៅលើប្រជុំកោះថ្មប្រប្រះទឹកក្បែរឆ្នេរហ្វីលីពីនក្នុងផ្ទៃសមុទ្រចិនខាងត្បូងដែលជាប់ចំនួនជាមួយប្រទេសជិតខាងយ៉ាងច្រើននោះបានឡើយលោកនៅនាងកំពុងស្ដាប់ការស្រុកបតិការអន្តរជាតិប្រចាំសប្តាហ៍ លោក Bill Gates នៅតែរក្សាតំណែងរបស់ខ្លួនជាមហាសេដ្ឋីដែលមានជើងគេក្នុងលោកប្រចាំឆ្នាំ2017នេះបើតាមការចាប់ចំណាត់ថ្នាក់ដោយទស្សនាវដ្ដីរបស់អាមេរិកដែលបានចេញផ្សាយកាលពីថ្ងៃច័ន្ទទី22មីនាចំណែកចំនួនមហាសេដ្ឋីក្នុងឆ្នាំ2017នេះក៏មានការកើនឡើងខ្ពស់គួរឲ្យកត់សម្គាល់ផងដែរយើងស្ដាប់វ៉ាន់សុគន្ធាដែលជាការចាប់ផ្សាយឡើងវិញលោក Bill Gates ដែលជាប្រធានក្រុមហ៊ុន ដោយមានទឹកប្រាក់ដល់ទៅចំនួន85,000,000 ដុល្លារអាមេរិកដែលកាលពីឆ្នាំទៅលោកមានត្រឹមតែចំនួន73,000,000 ដុល្លារអាមេរិកនេះបានធ្វើឲ្យលោកមហាសេដ្ឋីវ័យ61ឆ្នាំសញ្ជាតិអាមេរិករូនេះបានក្លាយជាអ្នកមានបំផុតនៅក្នុងរយៈពេល4ឆ្នាំជាប់ៗគ្នានាពេលចុងក្រោយនេះបន្ទាប់ពីលោក Bill Gates លោកវ៉ារ៉ិនប៊ាហ្វីតដែលជាប្រធានក្រុមហ៊ុនអាម៉ាហ្សុនដែលមានទឹកប្រាក់ចំនួន72.83ពាន់លានដុល្លារអាមេរិកខណៈលេខ4បានត្រូវលោកអាមែនស៊ីអូអូទេនកាជនជាតិអេស្ប៉ាញដែលជាប្រធានក្រុមហ៊ុនសារ៉ាជាមួយនឹងទឹកប្រាក់ចំនួន76.34ពាន់លានដុល្លារអាមេរិកនិងលេខ5បានត្រូវលោកម៉ាក់ហ្សាកឺបឺកប្រធានក្រុមហ៊ុន Facebook ជាមួយនឹងទឹកប្រាក់ចំនួន56ពាន់លានដុល្លារអាមេរិកសូមជម្រាបជូនអ្នកដឹងថាចំនួនមហាសេដ្ឋីដែលទូទាំងពិភពលោកនៅក្នុងឆ្នាំ2017នេះមានសរុបទាំងអស់ 2,431នាក់ឬដល់3%បើប្រៀបធៀបនឹងឆ្នាំចាស់2016កន្លងទៅ ចំណែកទឹកប្រាក់សរុបវិញមានចំនួន 7.67 ត្រីលានដុល្លារអាមេរិកគឺបានកើនឡើងដល់ទៅចំនួន 18% សម្រាប់ទស្សនាវដ្ដី Forbes ដល់ល្បីល្បាញរបស់អាមេរិកការកើនឡើងនៃចំនួនមហាសេដ្ឋីនៅក្នុងឆ្នាំនេះវាគឺជាកំណត់ត្រាមួយដែលមិនធ្លាប់មានតរទៅសោះក្នុងរយៈពេល 31 ឆ្នាំកន្លងទៅនេះ នៅក្នុងចំណោមមហាសេដ្ឋីទាំងជាង2000នាក់នេះមហាសេដ្ឋីថ្មីមានចំនួន 195 នាក់ក្នុងនោះមហាសេដ្ឋីជាជនជាតិចិនមានចំនួន 76 នាក់រីឯអាមេរិកមានចំនួន 25 នាក់ អ្វីជាការកត់សម្គាល់ក្នុងចំណោមមហាសេដ្ឋីចំនួនថ្មីទាំងនេះក៏មានម្នាក់ជាស្ត្រីមកពីប្រទេសវៀតណាមផងដែរគឺមានទឹកប្រាក់ចំនួន 1,200,000 ដុល្លារអាមេរិកគិតទាំងចំនួនថ្មីនិងចាស់សហរដ្ឋអាមេរិកនៅតែឈរក្នុងចំណាត់ថ្នាក់លេខ1ដដែលគឺជាប្រទេសដែលមានមហាសេដ្ឋីច្រើនជាងគេក្នុងលោកគឺគិតមកដល់ពេលនេះមានចំនួន 565នាក់ចំណែកមហាយាចិនមានចំនួន319នាក់ក្នុងនោះហុងកុងមាន63នាក់និងម៉ាកាវមាន1នាក់ នៅថ្ងៃច័ន្ទទី22មីនាប្រទេសចិនបានរំលឹកឡើងវិញនៅការប្រឆាំងអាមេរិកចំពោះការលួចអាវុធដល់កោះតៃវ៉ាន់អ្នកនាំពាក្យក្រសួងការបរទេសចិនបានថ្លែងក្នុងសន្និសីទសារព័ត៌មានមួយថាចិនសង្ឃឹមថាភាគីអាមេរិកនឹងគោរពតាមគោលនយោបាយចិនតែមួយហើយទទួលស្គាល់យ៉ាងពេញលេញនៃការប៉ះពាល់ធ្ងន់ធ្ងរនិងរសើបខ្លាំងចំពោះការលួចអាវុធទៅឲ្យកោះតៃវ៉ាន់ការប្រកាសនេះធ្វើឡើងមួយថ្ងៃបន្ទាប់ពីរដ្ឋមន្ត្រីការបរទេ
ថាប្រទេសកូរ៉េខាងត្បូងដែលទើបបណ្ដឹងចេញពីដំណែងលោកស្រីប៉ាក់គុនហេ ប្រធានាធិបតីកូរ៉េខាងត្បូងដែលទើបបណ្ដឹងចេញពីដំណែងលោកស្រីប៉ាក់គុនហេបានទៅជួបក្រុមរដ្ឋអាជ្ញាការពីខែអង្គារទី21មីនាដើម្បីផ្ដល់ចម្លើយលើបញ្ហាពុករលួយនិងការបំពានអំណាចដែលធ្វើឲ្យលោកស្រីខ្ទាតចេញពីដំណែងអតីតប្រធានាធិបតីរូបនេះបានថ្លែងសុំទោសជាសាធារណៈនៅពេលដែលលោកស្រីបានទៅដល់ការិយាល័យរដ្ឋអាជ្ញានៅទីក្រុងសេអ៊ូលលោកស្រីប៉ាក់បានបញ្ជាក់ថាលោកស្រីនឹងទទួលយកការស៊ើបអង្កេតដោយឥតរារី
អង្គការអូតូនិយមពិភពលោកដែលថាត់ក្រោមចំណុះអង្គការសហប្រជាជាតិទើបតែបានចេញរបាយការណ៍មួយការពីថ្ងៃអង្គារទី26មីនាដោយបានបូកសរុបទៅនឹងនៃការស្ទាបស្ទង់ការវិវត្តនៃសីតុណ្ហភាពរបស់ភពផែនដីយោងតាមរបាយការណ៍នេះឆ្នាំ2016កន្លងទៅសីតុណ្ហភាពភពផែនដីមានការកើនឡើងក្តៅខ្លាំងមិនធ្លាប់មានទេហើយបើតាមការព្យាករណ៍ក្នុងឆ្នាំ2017នេះសីតុណ្ហភាពផែនដីអាចនឹងឡើងក្តៅបន្ថែមទៀតដែលការនេះអាចញ៉ាំងឲ្យមានគ្រោះរាំងស្ង
ជួបវាសនារបស់រដ្ឋមន្ត្រីក្រសួងហត្ថលេខាបានក្រឡាប់ចាក់ទាំងស្រុងក្រាន់តែតុលាការប្រកាសបើកការអង្កេតបឋមនៅព្រឹកថ្ងៃអង្គារទី21មីនាភ្លាមប្រឆាំងនឹងលោកប្រុយណូលឺរ៉ូរដ្ឋមន្ត្រីក្រសួងហត្ថលេខាបានដែលជាប់ពាក់ព័ន្ធនឹងរឿងអាស្រូវយកកូនមិនទាន់ពេញវ័យមកធ្វើជាជំនួយការរដ្ឋសភាបានប្រកាសលៀនលែងពីតំណែងដោយមិនបង្អង់ជាតំណែងដែលលោកបានទទួលកាន់កាប់ប្រមាណ7ខែប៉ុណ្ណោះ អាញាធរសន្តិសុខផ្ទៃក្នុងអាមេរិកទើបតែបានសម្រេចហាមមិនអោយអ្នកដំណើរតាមជើងយន្តហោះមកពីប្រទេសប្រាំបីនៅតំបន់អារ៉ាប់មិនអោយយកឧបករណ៍អេឡិចត្រូនិកទាំងឡាយណាដាក់តាមខ្លួនក្រៅពីទូរស័ព្ទដៃឡើយការហាមប្រាមនេះត្រូវបានផ្សាយទៅដល់ក្រុមហ៊ុនអាកាសចរចំនួន9ដែលរដ្ឋាភិបាលអាមេរិកបានអះអាងថាគឺដើម្បីបញ្ជៀសការធ្វើភារកម្មនៅតាមយន្តហោះហើយបើក្រុមហ៊ុនណាមួយមិនធ្វើតាមគេនឹងដកសិទ្ធិធ្វើអាជីវកម្ម
ដែលត្រូវធ្វើដំណើរតាមជើងយន្តហោះមកកាន់សហរដ្ឋអាមេរិកថាមិនត្រូវយកឧបករណ៍អេឡិចត្រូនិកដូចជាកុំព្យូទ័រឡេបថបនិងតាប់លេតដាក់តាមខ្លួនទេលើកលែងតែទូរស័ព្ទដៃឧបករណ៍អេឡិចត្រូនិកទាំងនោះត្រូវតែដាក់ទៅក្នុងកញ្ចប់បញ្ញាបិទជិតទុកនៅបាតយន្តហោះនេះគឺជាការប្រកាសរបស់រដ្ឋមន្ត្រីក្រសួងសន្តិសុខផ្ទៃក្នុងអាមេរិកកាលពីថ្ងៃអង្គារម្សិលមិញប្រទេសដែលជាប់ពាក់ព័ន្ធក្នុងបម្រាមនេះមានចំនួ
ចំណែកក្រុមហ៊ុនអាកាសចរដែលមានជើងហោះហើរហោះត្រង់ពីប្រទេសទាំងនោះមកកាន់សហរដ្ឋអាមេរិកមានប្រាំបួនក្រុមហ៊ុនហើយដែលមួយថ្ងៃមួយថ្ងៃមានជើងហោះហើរសរុបប្រមាណជាជាង50មកកាន់សហរដ្ឋអាមេរិកទោះជាយ៉ាងនេះក្តីក្រសួងសន្តិសុខផ្ទៃក្នុងអាមេរិកមិនបានបញ្ជាក់អំពីមូលហេតុដែលបានច្បាស់ល្អនោះទេគ្រាន់តែបានលើកឡើងថាគឺដើម្បីហេតុផលសុវត្ថិភាពព្រោះពួកភេរវកម្មអាចប្រើប្រាស់ឧបករណ៍អេឡិចត្រូនិកទា
ហើយអ្នកបានលើកឡើងថាការហាមឃាត់នេះគឺអាញាធិបតីអាមេរិកបានមានការព្រួយបារម្ភពីសកម្មភាពភេរវកម្មរបស់ក្រុមអាល់កាយដានៅតំបន់ឧបទ្វីបអារ៉ាប់សូមបញ្ជាក់ថាវិធានការនេះគឺជាផ្នែកមួយនៃគោលនយោបាយរបស់រដ្ឋាភិបាលលោកដូណាល់ត្រាំដែលអះអាងថាចង់សម្ដៅការពារសន្តិសុខអាមេរិកបន្ទាប់ពីបានជួបបរាជ័យក្នុងការហាមឃាត់ចរាចរណ៍ចូលដីអាមេរិកទៅលើអ្នកដំណើរមកពីប្រទេសអារ៉ាប់មួយចំនួនរដ្ឋាភិបាលលោកត្រាំបានព្យា
ចាប់អារម្មណ៍លើយន្តហោះចម្បាំងរ៉ាហ្វាល់របស់បារាំងនេះបើតាមការបង្ហើបឲ្យដឹងពីប្រភពជិតស្និទ្ធនិងក្រសួងការពារជាតិម៉ាឡេស៊ីនៅថ្ងៃពុធទី22មីនាយន្តហោះចម្បាំងរ៉ាហ្វាល់អាចស្ថិតនៅក្នុងកិច្ចសន្យាទិញសម្ភារៈយោធារបស់កងទ័ពដែនអាកាសម៉ាឡេស៊ីដោយសព្ទាក្រោយប្រធានាធិបតីបារាំងនឹងធ្វើទស្សនកិច្ចនៅម៉ាឡេស៊ីហើយអាចនឹងផ្សព្វផ្សាយលក់យន្តហោះរ៉ាហ្វាល់ទៀតផង ជនសង្ស័យប្រពីអ្នកត្រូវបានចាប់ខ្លួននៅទីក្រុងឡុងនិងទីក្រុងប៊ឺមីងហាមពាក់ព័ន្ធនឹងការវាយប្រហារនៅក្បែរវិមានរដ្ឋសភាទីក្រុងឡុងគូជំរាបថាយ៉ាងហោចណាស់មានមនុស្សបួននាក់បានស្លាប់និងសែសិបនាក់រងរបួសបន្ទាប់ពីភិរិយជនម្នាក់បានបើករថយន្តបុកអ្នកដំណើរនៅលើស្ពានវេស្តមីនស្ទ័រនិងបានដកកំបិតចាក់សម្លាប់ប៉ូលីសម្នាក់ទៀតកាលពីថ្ងៃព្រហស្បតិ៍ទី22មីនាហើយភិរិយជនត្រូវបានបាញ់សម្លាប់ភ្លាមៗនៅនឹ
ដែលរងផលប៉ះពាល់ដោយសារភារកម្មដូចគ្នាបានសម្ដែងសាមគ្គីភាពជាមួយនឹងអង់គ្លេសមេដឹកនាំបារាំងនិងអាល្លឺម៉ង់ដែលរងការវាយប្រហារកាលពីឆ្នាំមុនបានបង្ហាញការគ្រប់គ្រងអង់គ្លេសនិងនៅជាមួយអង់គ្លេសចំណែកប្រធានាធិបតីអាមេរិកបានកោតសរសើរកងកម្លាំងសន្តិសុខអង់គ្លេសខណៈដែលកោតទោសជនបង្កហេតុនៅប៉ារីសភ្លើងបំភ្លឺអគារទូអេហ្វែលតាំងពីពាក់កណ្ដាលយប់ថ្ងៃពុធរំលងចូលថ្ងៃប្រហ័សក៏បានបញ្ចេញពណ៌គោរព
ជនជាតិបានខាត់យុវជនម្នាក់តាន់ពេលវេលាក្នុងពេលដែលជនលូបានបើករថយន្តក្នុងល្បឿនយ៉ាងលឿនបំផុតនៅលើដងផ្លូវកណ្ដាលទីក្រុងជនដែលបាត់មុខត្រូវបានគេសង្ស័យថាមានបំណងប្រព្រឹត្តអំពើភេរវកម្មដោយបើករថយន្តបុកមនុស្សហេតុការណ៍នេះបានកើតឡើងមួយថ្ងៃប៉ុណ្ណោះក្រោយហេតុការណ៍ភេរវកម្មនៅទីក្រុងឡុងដោយជនជាតិហាតបានបើករថយន្តបុកមនុស្សស្លាប់3នាក់និងបុករបងមន្ទីររដ្ឋសភាអង់គ្លេសមកពិសេសជូនព័ត៌មានពីស្ដាដែលជា
ដែលបានបញ្ជាក់ថាជនបង្កហេតុដែលបានបើករថយន្តមានអាយុ40ឆ្នាំជាជនជាតិបារាំងដើមកំណើតអារ៉ាប់មានទីលំនៅក្នុងប្រទេសបារាំងចំណែករថយន្តដែលជននេះបានប្រើប្រាស់ក៏មានស្លាកលេខចុះបញ្ជីនៅប្រទេសបារាំងដែរនៅក្នុងរថយន្តសមត្ថកិច្ចបានរកឃើញអាវុធជាច្រើនមានដូចជាកាំបិតនិងកាំភ្លើងហ្វូស៊ីលមួយដើមព្រមទាំងគ្រាប់ជាច្រើនបង់បើតាមការសន្និដ្ឋានជននេះអាចមានបំណងប្រព្រឹត្តអំពើមនុស្សឃាតដោយការបើករថយន្តបុករះមនុស្សនៅតា
ដែលនៅក្នុងបានភ័យស្លន់ស្លោរត់ឡើងទៅលើចិញ្ចើមផ្លូវនៅពេលឃើញរថយន្តនេះបើកសម្ដៅក្នុងល្បឿនលឿនទីក្រុងអង្វែរទាំងមូលត្រូវស្ថិតនៅក្នុងស្ថានភាពអាសន្នក្នុងការប្រយ័ត្នប្រយែងសន្តិសុខក្នុងកម្រិតខ្ពស់បំផុតលោកចៅហ្វាយក្រុងអង្វែរក៏ដូចជាលោកនាយរដ្ឋមន្ត្រីបេរិកបានចេញមកអបអរសរសើរដល់ភាពរហ័សរហួនរបស់កងកម្លាំងសន្តិសុខក្រុងអង្វែរដែលបានចាប់ស្ទាក់ជននេះទាន់ពេលវេលាមុនពេលដែលជននេះឈាន
ដែលបានបង្កអំពើភេរវកម្មតាមការបង្កប់របស់ក្រុមភេរវកម្មអ៊ីស្លាមណាមួយទេគូក៏សម្គាល់ដែរថាហេតុការណ៍នេះបានកើតឡើងក្រោយភេរវកម្មនៅទីក្រុងឡុងតែមួយថ្ងៃប៉ុណ្ណោះដែលជនជិះហាត់បានប្រើរថយន្តបុកសម្លាប់មនុស្សបីនាក់នៅតាមផ្លូវគេនៅមិនទាន់ដឹងថាជនបង្កហេតុនៅទីក្រុងអង្វែនិងជនបង្កហេតុនៅទីក្រុងឡុងជាបព្វពួកតែមួយឬយ៉ាងណានោះទេលោកនាងកំពុងស្ដាប់ការសរុបព្រឹត្តិការណ៍អន្តរជាតិប្រចាំសប្ដាហ៍
លោកអាចនឹងដាក់ច្បាប់អាញាសឹកផ្អាកការបោះឆ្នោតដើម្បីឆ្លើយតបទៅនឹងក្តីកង្វល់ពីលទ្ធិប្រជាធិបតេយ្យក្រោមការគ្រប់គ្រងរបស់លោកលោកដូចដែលទេបានបញ្ជាក់ថាលោកកំពុងពិចារណាទាំងវិធានការនៃយុទ្ធនាការដ៏ចម្រូងចម្រាសរបស់លោកដើម្បីលុបបំបាត់គ្រឿងញៀនខុសច្បាប់ក្នុងសង្គមហើយនឹងច្បាប់អាញាសឹកដែលនឹងដោះស្រាយទំហំនៃការគំរាមកំហែងសន្តិសុខផ្សេងទៀតដោយឡែកសាឡាងសេវលដែលបានលើកនៅកូរ៉េខាងត្បូងអរិយាពេ
ថាសាឡាងសេវលបានលេចតាំងពីខែមេសាឆ្នាំ2014នៅក្នុងហេតុការណ៍លេចសាឡាងគេរកឃើញសាកសពចំនួន 200កៅសិប៥នាក់ខណៈដែលមនុស្ស 9នាក់ផ្សេងទៀតបានបន្តបាត់ខ្លួនរកសាកសពមិនទាន់ឃើញក្រុមគ្រួសារជនរងគ្រោះដែលជាសិស្សសាលាបានឈរមើលការស្រង់ខ្មោចសាឡាងដោយសង្ឃឹមថាពួកគេនឹងអាចរកឃើញសាកសពសាច់ញាតិដែលជាប់នៅក្នុងសាឡាង តុលាការធម្មនុញ្ញតៃវ៉ាន់ការពិធីការសុកបានបើកសវនាការជាប្រវត្តិសាស្ត្រមួយដែលអាចធ្វើឲ្យកោះតៃវ៉ាន់ក្លាយជាកោះដំបូងគេនៅអាស៊ីដែលអនុញ្ញាតឲ្យមានអាពាហ៍ពិពាហ៍ភេទដូចគ្នាក្រុមជំនុំជម្រះ15រូបមកពីក្រសួងយុតិធម៌បានធ្វើការពិភាក្សាគ្នាលើច្បាប់ដ៏ចម្រូងចម្រាសមួយដែលរិះគន់ថាអធម្មនុញ្ញភាពពីព្រោះវាបានទប់ស្កាត់គូស្នេហ៍ភេទដូចគ្នាចំណែកក្រុមអ្នកធ្វើយុទ្ធនាការប្រឆាំងនឹងគ្រប់គ្
Chang score panya about people look at can touch back, Sadabi shoot barang RFI.
កម្មវិធីនេះសហការឧបត្ថម្ភដោយស៊ីនវិនយូជាក្រុមហ៊ុនផលិតមកកាហ្វេពីប៉ៃលិននិងមណ្ឌលគិរីដែលមានតែមួយគត់នៅកម្ពុជាកាហ្វេហ្វូណុនសញ្ញាមេដៃកាហ្វេធម្មជាតិសុតឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយុវនារីខ្មែរសកលវិទ្យាល័យឯកទេសនៅកម្ពុជាCUSសិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅCUSម៉ាស៊ីនតែក្តៅម៉ារីណៃជាផលិតផលលំដាប់ថ្នាក់លេខ1របស់ប្រទេសជប៉ុនមានគុណភាពតាមតម្រូវការរបស់លោកអ្នកសហករណ៍សារីរៀងខ្មែរលោកបន្លែផ្លែឈើស្រស់ៗដែលគ្មានជាតិគីមីពុលតេតងទូរស័ព្ទលេខ0773 296 និង 072 305សបីនិងសន្តពី 310 203សំបុនក្រុមហ៊ុនយូនិករ៉ាភីងជំនាញខាងបិទការពារថ្នាំយានយន្តបិទកញ្ចក់កាត់បន្ថយកម្ដៅនៅក្នុងរថយន្តនិងនៅក្នុងអាគារតេតងតាមទូរស័ព្ទលេខ0833 296ឬ 0873 306ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃទម្លាប់នៃការហៅលេខរៀងគណៈបណ្ឌិតយោបាយដែលខ្លួនគ្រប់គ្រងលេខ7នោះត្រូវបានលោកកឹមសុខាប្រធានគណៈបណ្ឌិតគ្រូជាតិកាលពីម្សិលមិញបានស្នើទៅអ្នកគ្រប់គ្រងបញ្ឈប់ហៅបន្តទៅទៀត7ជាលេខរៀងរបស់គណៈបណ្ឌិតគ្រូជាតិនៅក្នុងការបោះឆ្នោតជាតិឆ្នាំ2013ក៏ប៉ុន្តែនៅក្នុងការបោះឆ្នោតគុំសង្កាត់នេះការចាប់លេខរៀងគឺមានការប្រែប្រួល សម្រាប់គណៈបកប្រជាជនកម្ពុជាដែលឈរនៅលេខរៀងទី4នៅក្នុងការបោះឆ្នោតជាតិឆ្នាំ2013ក៏បានយល់ឃើញស្រដៀងគ្នានេះដែរអ្នកនាំពាក្យគណៈបកទាំងពីរបានលើកទឹកចិត្តដល់អ្នកគាំទ្ររបស់ខ្លួនឲ្យសម្លឹងមើលពីគោលនយោបាយគណៈបកប្រសើរជាងប្រជែងគ្នាយកឈ្នះចាញ់លើលេខរៀងសម្គាល់ប៉ុន្តែសម្រាប់អ្នកវិភាគនិងសង្គមស៊ីវិលថាការហៅលេខរៀងគណៈបកនយោបាយចំនួនឲ្យការហៅចំឈ្មោះវាមិនមែនជាបញ្ហាដែលគួរឲ្យព្រួយបារ
ការហៅលេខរៀងគណៈបកនយោបាយចំនួនឲ្យការហៅឈ្មោះគណៈបកចំនោះក៏បានខ្លាយជារឿងយកចាញ់ឈ្នះគ្នាមួយដែររវាងអ្នកគ្រប់គ្រងគណៈបកប្រជាជនកម្ពុជាដែលឈរនៅលេខរៀងទី4និងគណៈបកសង្គ្រោះជាតិឈរនៅលេខរៀងទី7សម្រាប់ការបោះឆ្នោតជាតិឆ្នាំ2013លោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជា ยังประกันเลขเรียนนั้นมันตรำตรึงเตะบาทเลขเรียนปูนเวกปลึงเวียนเนื้อกาบอชนาวปีมุนมาจนกาบอชนาวทำไมนี่คืออ้ายนึงเวียนเลขเรียนโคมุนไปดูกาจับชาวล้างเวงเป็นเรียนตำนาการยุทธเนื้อการโคสลาบอชนาวนั้นก็จบบอนนึงเรียบจำกาจับชาวล้างเวงอ้ายจนยังมันกัดทาถัดในขนมเลขเรียนนาเลขเรียนนาหรือเลขเรียนตะบานเตะบาท លោកយ៉ាងបញ្ញត្តិអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិគឺគិតថាគណៈបកនយោបាយនឹងមួយតែងតែមានរូបសញ្ញាសម្គាល់ដែលយើងនិយមថាប្រឡូហ្គោហើយគណៈបកសង្គ្រោះជាតិមានព្រះអាទិត្យដែលឆ្នាំ2013យើងចាប់បានលេខរៀងទី7គឺជាការបោះឆ្នោតប្រជាជាតិទូទាំងប្រទេសហើយនៅឆ្នាំ2017ដែលបោះឆ្នោតក្នុងនេះគឺបោះឆ្នោតគុំសង្កាត់ដូច្នេះលេខរៀងលើសលក្ខណៈគុំសង្កាត់មួយមួយមានលេខខុសៗគ្នាពីគុំមួយទៅមួយ ក៏ប៉ុន្តែសញ្ញាសម្គាល់របស់គណៈបកគឺនៅដដែលលោកមានប្រសាសន៍ក៏ដូចជាស្នាប់ដឹកនាំប្រតិកម្មកំពុងតែស្រុកស្រាយថាអ្វីដែលសំខាន់គឺត្រូវសម្គាល់ទៅលើរូបសញ្ញាព្រះអាទិត្យរបស់គណៈបកសង្គ្រោះជាតិតែលោកមឿនតុលានាយកប្រតិបត្តិវិជ្ជាមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រានិងជាសមាជិកនៃសម្ព័ន្ធកំណែតម្រង់ការបោះឆ្នោតហៅកាត់ថាអឺរ៉ាយូថេមផ្សេង ยันตัวเนี้ยเนี่ยเป็นยาเนี่ยหมอสิยันตัวเนี้ยโอ้เก้าปีมุ้นยังเคยการเนี่ยคอนโทรลสถาบันอยู่บ้านมุ้นมุ้นนั้นอาการยิ่งไปเจงปรับเกสการตัวเองคอนโทรลปัญหาเรื่องให้จิตวิสัยนั่นคือเนี่ยแต่คอนโทรลสถาบันช้างคือมันเทียบละมองแต่สายแต่ตาแต่ที่มุ้ยการเดินทางในอยู่บ้านนี่มันคลั่ง ไอ้ที่มีจำนวนสิบปีนะแต่อาจจะกรมตรอกนะปะปะชังหรือมวยก็ไอ้จังหวัดมหาดิจังนะปัจจัยหลายนิดยังเคยเนี่ยแจงเนี่ยกรมตรอกนะปะปะชังแจงนะกรมตรอกนะปะจำนายนั่นคือปัจจัยอัตยานบอกล้วนบทลูกที่มันตอนลงตัวเองอย่างตรงมาเราจะร้อยกว่าปัจจัยเคยเนี่ยจำนวน
ลูกมีนนี่เนี่ยวิเพียสังคมนั่งอยู่บ้านอยู่เคยสระเลี้ยงขี้นี่ได้ทำเพื่อสิ่งที่ก่อนจะเสียสัญญาบุยได้ที่จะมาฟ้าเดินการนำปลาเล็กแล้วเดี๋ยวนี้ไปชับชับยูหรือการนำปลาเล็กเยี่ยชั่วเพื่อปลาเยี่ยยังไงนะใช่ยังออกมาเราไปจองทางเรียนจากความรอการคุ้มคิดที่เดินไต่เล็กเปิดหม้อทั้งวันในทางที่ความรอเสียด้วย ในวันนี้เลยใจเลยปุ้นนั่นวันนี้ที่ความรอกระนาบปากที่เจอในความคิดสัญญาคุยเลยที่เพื่อจะมีส่วนลดสำหรับการจัดความรอบอกเลยนะแต่เชื่อมกระทั่งมันจะปัญหาที่เลยตัดที่หน้าก็ติดเดียดนะเรื่องการความรอจะเลยกระนาบปากที่เรื่องมันครอบเคลียร์ติดตรงจากความรอกระนาบปากหลุดสกอิสานมันแทนแทนเนี่ยความรอตรายตายเป็นชกการให้ละเอียดกระนาบปากนโยบายตรายจัดโน้ตตัวจับไปดองมันโดนบนที่เรื่องเงี้ยจวนเลยกระต่ายเลยนะ ใจจังโครงการจับนั่งจับโดยสำงัดจับโดยพัดเผยพัดทานอิตาเลียเรียนในขนมปอพายยืนลูกไรที่ยาวเมาส์เวียนมันอายเตอร์เลยจัดเต้ปานจังยืนเจือตุกจัดทับประกอบเชื่อบานเลยทำไมยัยไอเวียนมันสำคัญนั่งเลยเต้มาสำคัญในเรื่องเชื่อปอรัดปอเอาหรือมันปอระพันนั่งลูกมีนี้ก่อนเท้าบ้านนั่งเป็นเชื่อตั้งใจเลยนั่งเป็นแต่เพียงการบอกน้องๆจะใจจะเป็นในเรื่องทำไมสนับสนับบ้านนั้นว่าจังเลยน้อง การสนับสนุนการตรีมครูนั่งไปคอยตามเราสัญญาแต่สัญญาเล็กนั้นเป็นจุดมุ่งสำคัญเลยนะลูกเมืองตุลาก็ยกเคยในชนะได้การหลักๆนั้นตรงไปมันพาเลยผมพอรู้กันเลยตัวในประมาณนี้ขณะยืนกับบุกเรือเล็กนั้นคือวิอัปปะการที่เราเรียกว่าคุณเชิดจะเนี่ยจะคอนโทรลนะครับคุณเชิดจะไงก็ได้จะพาเล็กเกินนิด จริงคือเอาเนี่ยคอนโทรลสื่อเสียงตามอัตราหนึ่งนิดหนึ่งด้วยที่กระทะจะพิจารณาได้เนี่ยแต่คอนโทรลอัตราพิจารณ์นั้นกับมุกตะลึงในส่วนจริงๆนั้นก็วิอัตนี้ได้สำคัญเนี่ยแต่คอนโทรลอัตราอยู่ไปนั่นคือองค์พิชมุกอัตราอยู่ไปจำองค์พิคุณอยู่ไปบอกอัตราอยู่ไปยุโรปอยู่ไปบอกอัตราอยู่ไปยุโรปที่เอริยาปัตในเนี่ยอยู่ไปบอกอัตราอยู่ในเรื่อง อันนั้นการที่เรื่องสำคัญว่าท่านที่เรื่องกับมุกเสนอเลยได้คงรักษาได้ลงแจ้งปัญญาอ่างทากระดาษสังกูจิตบานนายน้อมเราเนี่ยกองตระบักลุ้นโดยชาวยังจะเออปัจจุบันนี้สำหรับน้องกระดาษสังกูจิตจบครบค่ายครบตีดำใบจากการเป็นยุทธศาสตร์ที่โกลอยู่ใบอาจจะเทียบสำหรับคมสังกัดตามจังหวัดโดยเฉพาะการนี้ชาวบ้านเป็นยุทธศาสตร์จุ่มเรียบจุนตลอดลูกครูในครูบังโกลประจำสำหรับในมวยในมวย บูชีตาลไปกิจจนคุมสังกัดนั่งดำนาปะคุมระบบสังกูเชียแต่คือเขายืนส้มทาบนินทรพันธ์ฉลองตะเลเลจเรียงที่โปรเลจเรียนนี่คือความใจเล็กสังควาลมุ่ยเปิลเปิลกำแพงระบบได้สำคัญคือสลาบสัญญาจีฮาวนเตบะลูกฮองปุ่นเทียนเนี่ยนองเปียกก็จะบ่จึงมุกปัญญุลิเตวิธีจับชนะเจริญเลจเรียงขณะปะนโยบายบ้าสำหรับขณะปะนโยบายแต่บานจบบัญชีขณะปะนั่งไปกิจจนชอยมุกปกิจ ปกติเจนตามคุ้มสังกัดในมวยในมวยจะมีที่มวยตรวจดังจำนวนสำหรับในขณะปั่นได้ปกติเจนจะมีที่ปีที่เราเจอในขณะปั่นโยบายนั่งเมาจุ่มขณีย์ให้นั่งริจจอมการจับเรียงการจับเรียงนี่คือในมณฑลเปรียบใจอธิการในขนมสังกัดนู้หรือมวยก็จีเมกุลหรือก็จีจับตุ้มปฏิกาได้กรุ๊ปกินในขณะปั่นโยบายจากน้องลูก ตัวโยบานกระนาปะนาตัวโยบานในเรียงตีมุ้ยจีตีคือตามจะใส่ยังไงบ้างอันนั้นสมัยเอโก้จะบอกถ้าตาเลยเรียงสมก้อกระนาปะนโยบายนี่เป็นสระสำคัญแบบไหนได้ดอมให้ได้ยินเหมือนพร้อมเพลย์จ้าได้มีสระได้ดอมจ้านี่กิจการบัญชีนอกเชื่อกรมประชาคมสังกัดหายตัวใบกิจการบัญชีนอกเชื่อตั้งแต่นานนี้ก็เลยเรียงนี้เราแต่ได้จอมหลังวิ่งได้แต่ในรอการบัญชีนอกจำนวนกระนาปะเพื่อจะมันสัพเพตแต่ได้ที่หายกระนาปะละ ลงบรรทออการกุฏิเจนเป็นขณะปัจจุบันลงนั่งบรรทออการกุฏิเจนจังการเรียนการเรียนจักก็เชื่อมันมีในสำหรับการเรียนจอมเรียนตามสำหรับชาวบุตรเองจังแต่ไปจะเลิกจำนวนขณะปัจจุบันได้ในตามคมสังการให้ขณะปัจมุ่ยแต่ชอบเหมือนจีชมุกกุฏิเจนในคมปีเซนเนียคือมันประกอบเชื่อมีเรียนโดยเฉพาะเองจังขณะปัจก็อาในเรียนจีมุ่ยเป็นต่อไป
ในคุ้มเชียงยึดอาจในเลขเรียนที่ปีหรือที่ใบอาศัยจะเดินการจับชนะตาแต่ยังนักดาวิสำหรับคณะปัญญโยบายสังคมสิวัลและเนี่ยวิเพียสนาเอาเนี่ยความตรอกคณะปัญญโยบายเมื่อตะลึกกลโยบายระบาดคณะปัญญมวยประสายเชียงยึดเนี่ยจังชนะเลยเรียนคณะปะ ลูกมือตัวแรกแล้วเอาไปชิวรับนึงปีนิดมือกูอยู่ไม้ดีมือติดน้องอภิบายสุขสมควรอภิบายที่เชียงเดี๋ยวจับมุกถึงกุ้งปุ๊บเขาเนาะตลอดมาเนี่ยปีต่อมาเยอะเฉินแต่ปลาหมูกุ้งเชียงมุ้ยถ้าเนียนตะครูนไอเดียแต่ กรงบานเป็นตัวใดเด็ดแต่จะนอมกันเอกสารนะลูกสกอีสานเชียร์ปัญหาสำคัญเชียร์กับตากำนัดนั้นไปเชียร์โปรดกรอบไปปิดนึกมือสนามใดคุณสมบัติระบอบกระนาบตาในมวยมวยเอาเปรียบเทียบคณีตากระนาบปะน้าบานเถื่อไอ้ดำไปเชียร์ไปยาวไปเชียร์โปรดกระบอกบอกโอนคละ ปัญหาสำคัญแบบเจียบรอดลูกกับสังกอลยังเอกยมโยธามนหนึ่งลูกใดกุศลชนะเอาชนะปะนามุ้ยสมปองโอมเจียบรอดนั่นเปิดมืออัมปีกุลสมบัติอัมปีชนะในระบบคณะปะนิมมวยนิมมวยนั้นตัดตาบานเฟอร์เอกซ์ไรเจียบยาวนอนมองโอนลูกแจมปังเรศการประกวดปิเชงโกลิโยบายคือจะเริ่มมาสำคัญปิเชงการประกวดปิเชงเนี่ยเป็นดาวน์คณีเตอร์บัมราเรียแต่ตามระยะโกลิโยบายระบบคณะปะนิมมวยนิมมวยนั้นจะเริ่มสำคัญชี้เชียงโยชนะจันทร์เลยจะเรียนเรือโยชนะจันทร์เลยปีอัศร
rằng cái tìm mùi và lấy cái điểm tìm tìm và chung nhận được mốt ở trong tìm bay cứ cả bật và chung một cái nạp bạp cho lên một đó hết á và nó sẽ bắt chỉ cho sản nạp bọc nhóm cái nạp bạp tiêu bay cua sẽ còn hạt hỏi nhận con cho bọc luôn nâng hai cái nạp chung một cái nạp bạp bọc luôn nâng ở trong trong thêm một đó là nó lò chiến hết á và rồi ca tại vô chung một mê đọc mòm từ bà trang phí kia ត្រៃនៃនាងកញ្ញាជាទីគោរពកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់វិទ្យុបារាំងត្រជាតិ RFI នៅពេលរសៀលនេះបានឈានមកដល់ទីបញ្ចប់សូមអរគុណលោកអ្នកដែលបានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងត្រជាតិ RFI កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងរយៈពេលពេញមួយម៉ោងដែលរៀបចំជូនដល់នាងខ្ញុំនិងវើមកជួបលោកអ្នកនាងជាបន្តទៀតនៅយប់នេះគឺចាប់ពីម៉ោង7ដល់ម៉ោង8យប់សូមអរគុណសិស្សថាដែលបានបញ្ជាផ្នែកបច្